សួស្តីមិនអីទាំងអស់គ្នាសួស្តីសិស្សទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាបាទអញ្ចឹងដើម្បីកុំទៅថ្ងៃនេះយើងមកសិក្សាស្វែងយល់បាទហើយនឹងខ្ញុំនាំបងប្អូនមកបាទរៀនចេះដឹងខ្ញុំមានថ្មីបាទគឺលបាសសំនួបាទតើអ្វីទៅជាលបាសសំនួហើយយើងរៀនដើម្បីអ្វីបើថាយើងរៀនទៅយើងចេះចេះអ្វីទៅវិញបាទណាអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងនាំបងប្អូននៅទីនេះទាំងអស់គ្នាតាមដានវីដេអូបាទមកសិក្សាអំពីលបាសសំនួអញ្ចឹងខ្ញុំសូមបង្ហាញព្រោះជាជាគ្រូអាជីពជំនាញដែលបង្រៀននៅតាមវិទ្យាស្ថានក៏ដោយខ្ញុំសិតខ្ញុំនឹងតម្កល់ត្រូវតែមានឯកសារយោងណាដើម្បីបង្រៀនទៅឲ្យវាទៅតាមកម្រិតបាទមានដើមមានទីណាអញ្ចឹងនៅក្នុងនេះចំណេះដឹងនៅក្នុងមេរៀនយើងគឺស្គាល់ទម្រង់របស់សំណួរបាទមានទ្រង់ទ្រាយរូបរាងគោលគោលយ៉ាងម៉េចណាមានភាពសំខាន់ដែលយើងឲ្យគួរថាតើត្រូវការអីខ្លះណាហើយបានល្អច្បាស់លាស់តាមរយៈអត្ថបទសិក្សាបាទបទវិទ្យាគរដែលគេលើកមកបញ្ចូលណាបាទយុវន័យដែលគេបញ្ញត្តិអញ្ចឹងស្គាល់ដំបូងគេគឺឲ្យដឹងដឹងហើយស្គាល់អូអានេះគេលេចទៅម៉ូតូហុងដានេះគេលេចទៅម៉ូតូស៊ុយស៊ុយជីនេះមនុស្សគឺឲ្យស្គាល់ណាស្គាល់ហើយយើងបន្តមកទៀតបំនិនបាទប្រាប់ថាម៉ូតូហ្នឹងនេះកន្លែងនេះគេហៅស៊ុយគីកន្លែងនេះມັນហៅដានេះ018នេះ020ស្គាល់ប្រាប់គេបានអញ្ចឹងមិនដឹងបាទបាទប្រាប់នឹងសរសេរទម្រង់របស់សំនួរបានល្អណាចេះសរសេរសរសេរទៅតាមមើលបើខ្លួនឯងខ្លួនឯងដឹងហើយខ្លួនឯងចេះតែប្រាប់ទៅណាឧទាហរណ៍ហ្នឹងគឺឲ្យយើងខថាបញ្ចេញសមត្ថភាពបញ្ចេញចំណេះដឹងដឹងមិនថាដឹងញញុលបាទទំនុកលំបាកសំនួរបានល្អត្រឹមត្រូវច្បាស់លាស់តាមរយៈអត្ថបទសិក្សាណាយើងនោះយើងមើលយើងគិតយើងអានហើយយើងនឹងជៀមបើយើងអត់ធ្វើអត់ចេញយើងប្រាប់ឲ្យបានយើងទៅមើលហើយវិញហាត់អានឡើងវិញហាត់ទៅសេតាមព្រោះដំបូងឡើយគឺបដារបៀបតាមអានតាមគ្រូសេតាមគ្រូមើលព្រោះហាត់តាមគេយូរទៅយើងចាំនឹកឃើញយើងទៅសេដោយមិនអាចមើលដូចសុំមើលលេងអញ្ចឹងណាបាទបាទចូលគិតចំក្រោយអេរយាបតបាទតើតើនឹងចំណេះដឹងយើងចេះហើយគឺបណ្ដោះស្មារតីយើងយល់ពាក្យស្មារតីមកណាបាទដឹងខ្លួននឹងមកណាបាទដឹងខ្លួនលឹកសតិរបស់យើងណាស្មារតីរបស់យើងឲ្យសិក្សាស្វែងយល់និងប្រើប្រាស់របស់សំនួរបានល្អចេះសួរទៅគឺងាយយល់បានចេះសួរណាចេះលឹកដាក់សំនួរចេះប្រើទម្រង់ឲ្យបានត្រឹមត្រូវគឺងាយយល់ក្នុងការប្រើប្រាស់ក្នុងការនិយាយប្រចាំយ៉ាងងាយណាបើចិត្តតោងនេះបានល្អវាបានល្អស្របតាមក្បួនខ្នាតវេជ្ជាក៏ខាងនេះនិយាយមកដូចបាក់ក្បាលអត់ទុយគាត់ថាយើងអត់វិជ្ជាករខ្លះផងហើយយើងមិនដែលស្ដាប់គេទៅវិញគេសួរព្រោះយើងពិបាកតាក់ទងវាយើងសួរទៅវាមានវិធានទៅណានឹងសួរពីណាផងទៅណានោះមុំមនុស្សច្រើននៅនឹងមនុស្សច្រើននៅជាមួយនេះយើងមិនដឹងសួរមួយណាជាងយើងដាក់ឈ្មោះផងបងអញ្ចឹងនៅទីនេះមានបងមានប្អូនបើយើងហៅយើងហៅទៅតែបងក៏យើងអ្នកស្ដាប់នោះមានយល់ណាយើងចង់សួរទៅបងអញ្ចឹងព្រោះមានក្បាលរបស់វាដាក់ប្រជាអ្នកធ្វើណាបងអញ្ចឹងណាអញ្ចឹងអ្នកណាតែបងឆ្លើយបាទព្រោះមានមនុស្សដូចនេះណាគឺមានទម្រង់របស់វាអញ្ចឹងហើយត្រូវមានកិរិយាឧទាហរណ៍ណាបាទសួរទៅឬក៏សួរមើលមើលតាអញ្ចឹងលោកគ្រូសូមបង្ហាញប៉ុណ្ណឹងហើយនៅទំព័រទី31និង33បាទបំពុំលើកទី1ឆ្នាំ2009អញ្ចឹងលោកគ្រូនាំកូនទៅណាទៅរៀនតែម្ដងបាទបាទជួយសង្ឃឹមពុំយើងអ
្បីឲ្យលោកគ្រូបញ្ចូលទៅណាឬក៏កាយវាជាមួយគ្រូមិនថានៅទីនេះស្ដាប់លោកគ្រូឬក៏នៅក្នុងថ្នាក់រៀនណាព្រោះយើងចាប់បានច្រើនអញ្ចឹងទីមួយគាត់ត្រូវមើលមុនណាឥឡូវលោកគ្រូទុកឱកាសគាត់អានកន្លែងណាគុំរបាទនេះលោកគ្រូអាចជួយបានណាបាទប្រាប់បញ្ញាបាទអានសាគុណឡើងមកអានបាទអញ្ចឹងឲ្យឱកាសគុណហាត់ណាលោកគ្រូចុះមានអត់ទេគាត់អាចជាមួយគ្នាហើយស្ដាប់ការបញ្ចូលបន្ថែមទៅយើងនឹងចាប់យល់បាទហើយយើងនឹងងាយក្នុងការហាត់ឲ្យបានច្បាស់បាទសំនួរអ្នកបានសិក្សារឿងសង្គ្រាមរវាងគីងគូនឹងតាប្រមរួចហើយក្នុងនោះតាប្រមបានសួរទៅក្រុមបណ្ដោះសាស្ត្រនឹងក្រុមបាណបាណកស័តដើម្បីទទួលបានព័ត៌មានផ្សេងផ្សេងបាទមានហាត់ទំនុកអានគាត់ណាឲ្យវាតាប់ទៅវារលូនបាទអំពីការធ្វើសង្គ្រាមជាមួយតាប្រមទាំងអស់នោះជាមជ្ឈបាយដើម្បីស្វែងរកព័ត៌មានតាមរយៈលបាសំនួរចូលអ្នកសង្កេតលបាសសំនួរខាងក្រោមនេះ1លបាសសំនួរបញ្ជាក់មានទំនៀងសំនៀងសូពួកបាណបាណកសັດទៅធ្វើសង្គ្រាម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 សំនៀងសូវាទម្លាក់សំនៀងសួរបាទ2តើតើលបាស2តើបូកលបាសបញ្ជាក់ញាសួរតើពួកបាណកសັດទៅធ្វើសង្គ្រាមបាណកបាណកសັດទៅធ្វើសង្គ្រាម3លបាសបញ្ជាក់បូកឬទេពួកបាណកសັດទៅបាណកសັດទៅធ្វើសង្គ្រាមឬទេពួកបាណកបាណកសັດបាណកសັດទៅធ្វើសង្គ្រាមឬទេគាត់ស្ដាប់បានឬទេបាទគេជាសរសេរអញ្ចឹងមែនប៉ុន្តែគេសួរបាទអញ្ចឹងនិយាយថាប៉ុន្តែគេអត់ដាក់ពាក្យតើកន្លែងខ្លះគេដាក់តែសញ្ញាសួរហើយបន្ថែមពាក្យឬឬទេគាត់ស្ដាប់បានឬទេគាត់ស្ដាប់បានញញឹមនិយាយភាសាអញ្ចឹងគាត់ស្ដាប់បានអត់បានគាត់ស្ដាប់បានឬទេឬក៏ទេមានចិត្តនេះឬក៏ទេគេសួរគាត់ស្ដាប់បានឬទេបានបាទគាត់ស្ដាប់បានហើយឆ្លើយនិយាយធម្មតាបាទបានបាទគាត់ស្ដាប់បានទេគាត់ស្ដាប់មិនបានទេមិនបានទេ4ប្រើសព្វនាមសំនួរវាជានៅណាបាទជំនោណាហ្នឹងគឺជាវាជាណាយើងដាក់តែពាក្យណនួនណនួនសព្វនាមសំនួរយើងដាក់តែពាក្យណណាហ្នឹងគឺដឹងសួរបាទគាត់តែពាក្យមួយហ្នឹងកំពុងពាក្យពាក្យអីជាសព្វនាមនោះនិយាយតែប្រហែលហ្នឹងណាគឺដឹងសួរបាទអីគេយើងធ្វើពាក្យទៅគេដឹងយើងសួរដែរបោះទីមក5ប្រើគុណនាមសំនួរឯងទៅថ្ងៃណា6បើគុណកិរិយាសំនួរហេតុអ្វីបានជាពួកបាណកសັດបាណកសັດលោកគ្រូលោកគ្រូមិនទៅបាននោះញ៉ែកោថែមតាមតែចំណេះដឹងមកលោកគ្រូគិតថាអាចអានថាបាណកសັດសັດបាណកសັດឬគុណឯងលោកគ្រូឯងអានអញ្ចឹងលោកគ្រូមិនឃើញប្រហែលជាគេអានបាណកសັດមួយទៀតបាណកសັດតែមិនសូវទំនងតាមគួរលោកគ្រូគិតថាតាមបលីជាងខ្លះតែមកទៅបាណកកសັດបាណកសັດទៅធ្វើសង្គ្រាមបាណកសັດហើយទៅបានជាពួកបាណកសັດទៅធ្វើសង្គ្រាមសួរចង់ដឹងគឺសម្លេងរបស់យើងគឺចង់ដឹងបាទគាត់ដូចឆ្ងល់នេះអីចឹងតា7លបាសំនួរបែបបញ្ជាក់សម្រាប់សួរបញ្ជាក់សេចក្តីព្រោះអ្នកសួរដឹងពុំច្បាស់2រកបញ្ជាក់2បញ្ជាក់ជាបាទ2រោគបញ្ជាក់ចប់កញ្ចប់2កញ្ចប់បាទរបស់សំនួរបែបបញ្ជាក់របស់បញ្ជាក់ផងសម្រាប់សួរបញ្ជាក់ទៅមែនបាទសួរទៅ
សេចក្តីព្រោះអ្នកសួរដឹងពុំពុំច្បាស់ដឹងប៉ុន្តែពុំច្បាស់ពីកញ្ចក់ពីកញ្ចក់តើឯងរបស់ប៉ុណ្ណឹងវាអត់យល់គេតើសួរឬអីចឹងបែរហ្នឹងមកនេះថាពីសួរបាទយកពីកញ្ចក់មកបាទទិញលក់លក់ទិញហ្នឹងណាពីកញ្ចក់បងណាពីកញ្ចក់នេះសួរព្រោះស្ដាប់ឮមកប៉ុន្តែអត់ច្បាស់សួរបញ្ជាក់បាទបន្លាយមកគឺបាទពីកញ្ចក់ពីកញ្ចក់ពីរកបានចប់អីពីរកញ្ចប់ពីរកញ្ចប់ទេមួយកញ្ចប់ទេគេបញ្ជាក់វិញបើសិនជាបាក់ខ្សែណាបាទអែលបាស់8អែលរបស់សំនួរបែបដណ្ដឹងសម្រាប់ដណ្ដឹងសួរដោយអ្នកពុំអ្នកសួរពុំដឹងសោះចង់ឲ្យសាហាត់អានដើម្បីនោះហ្នឹងឯងហៅអ្នកណាហៅអ្នកណាចង់ដឹងបាទបងសំខ្ញុំហៅសំបញ្ជាក់ទីនេះឆ្លើយបញ្ជាក់បាទអ្នកណាធ្វើមុនខ្ញុំខ្ញុំធ្វើមុន9របស់សំនួរស្របតើឯងទៅផ្ទះដែរឬទេសួរធម្មតាឯងបានរៀនហើយឬនៅមិនសួរបាក់ខ្សែទេណាខាងកុំសួរបាក់ខ្សែ10របស់សំនួរមិនស្របបើឯងមិនតើឯងមិនទៅផ្ទះទេឬបាទឃើញទេទទួលបញ្ជាក់បន្តិចទៅហើយចាលើរបស់សំនួរស្របវាអត់មានពាក្យបាក់ខ្សែទេពាក្យអវិជ្ជមានណាបាទនេះសួរថាមានពាក្យអវិជ្ជមានពាក្យមិនណាជាពាក្យបាក់នេះខ្សែខ្សែចាអញ្ចឹងហ្នឹងគេថារបស់សំនួរមិនត្រង់តែឯងមិនទៅផ្ទះទេប៉ុន្តែយើងមិនសឹងនិយាយតាមនឹងពេកបាទយើងជឿនភាសានិយាយឯងនៅមិនទាន់ទៅទេទៀតណាឯងនៅមិនទាន់ទៅទេបាទចានេះតើឯងមិនទៅផ្ទះទេឬទេឬទេអីទេអីយើងនិយាយថាឯងមិនទៅផ្ទះទីអីបាទថាឯងមិនផ្ទះទីអីទេឬទេវិញឯងមិនទាន់បានរៀនទេឬ11តើបានបញ្ជាក់បូកមែនទេមេចង់ភ្លៀងមែនទេអញ្ចឹងបានបញ្ជាក់ត្រឹមនេះមេចង់ភ្លៀងមែនមេនឹងមានអារម្មណ៍ចង់មិនថាយើងមានអាការៈខ្មៅខ្យល់ហ៎យើងថាមេចង់ភ្លៀងមិនថារើកកោនឹងភ្លៀងតែរើកកោនឹងភ្លៀងយើងវារៀនបញ្ជាក់តាមខ្យល់អីបាទមិនដឹងបើវាចង់ណាស់តែបើមិនមែនវិញចង់ទេប៉ុន្តែយើងតែនិយាយបាទគិតណាដល់ថែមបូកពាក្យមែនទេមកអញ្ញាសួរយើងចង់សួរបាទសុខាយជីវិតអ្នកស្ដាប់ហ៎បាទមិនចង់ព្រៀងមែនទេហ្នឹងអើព្រៀងមែនហ្នឹងមិនមើលមើលខ្យល់ហ្នឹងគេបញ្ជាក់បាទនៅក្នុងឧស្សាហៈខាងលើឧទាហរណ៍ខាងលើគេឃើញថារបស់ទាំងនោះសុទ្ធតែចប់ដោយសញ្ញាសួរទៀតមកទៀតចောင်းរបស់សំណួរជារបស់សម្រាប់រោគដណ្ដឹងសួររោគដណ្ដឹងឬព័ត៌មានផ្សេងៗដែលគេចង់ដឹងហើយរបស់នេះបញ្ចប់ដោយសញ្ញាសួរអរគុណអញ្ចឹងលោកគ្រូនឹងសួរបន្ថែមដើម្បីឲ្យកូនយល់ណាហើយឆ្លើយទៅតើជាចំណេះដឹងកាន់ច្បាស់លាស់អញ្ចឹងលោកគ្រូនឹងអានឡើងវិញអ្វីមិញហ្នឹងបញ្ជាក់បន្ថែមភាសាថ្មីមិញលោកគ្រូជួយខ្លះហើយនឹងនាំកូនធ្វើសំខាន់បាទតោះគូនឹងអានបណ្ដាមយុបណ្ដាថាថ្មីមានគូនស្វែងយល់ខ្លួនឯងខ្លះខ្លះឲ្យទាំងអស់គ្នាណាបាទរបស់សំនួរនេះបានសិក្សារឿងសង្គ្រាមរវាងគីងគូនឹងតាព្រមវិហើយក្នុងតាព្រមបានសួរទៅក្រុមមន្តុបាសັດណាមន្តុសັດនិងក្រុមបណកសັດដើម្បីទទួលបានព័ត៌មានផ្សេងផ្សេងអំពីការធ្វើសង្គ្រាមជាមួយតាព្រមព្រមយ៉ាងអស់នោះជាមជ្ឈបាយទីការសួរនឹងគឺបានជាមជ្ឈបាយដើម្បីចាត់ការបន្តទៅទៀតណាដើម្បីស្វែងរកព័ត៌មានតាមរយៈបាសំនួរដើម្បីស្វែងរកព័ត៌មានចឹងសួររបស់សំនួរគឺក៏ដើម្បីស្វែងរកព័ត៌មានតែណាយើងដឹងព័ត៌មានគ្រប់ជ្រុងជ្រោយវាងាយនៅក្នុងការសម្រេចចិត្តសម្រេចចិត្តសម្រេចអនុមត់ធ្វើមែនទេ
បាទចូលនេះសង្កេតរបស់សំនួរខាងក្រោមបាទចំណុចទី1ហ្នឹងណាអារបស់សំនួរបញ្ជាក់មានសំនៀងសួរសំនៀងសួរដូចលោកគ្រូតែងធ្វើសំនៀងហ្នឹងមែនទេបាទឆ្ងល់សំនៀងឆ្ងល់ហើយចាំដឹងវាមិននិយាយរបស់ធម្មតាបញ្ជាក់ថាខ្ញុំញ៉ាំបាយខ្ញុំញ៉ាំបាយអ្ហ៎អើយសួរហ្នឹងសំនៀងសួរបាទញ៉ាក់ញ៉ាក់សួរញ៉ាក់ឧបិហោពួកបណ្ណកសាទពួកបណ្ណកសាទទៅធ្វើសង្គ្រាមជាអូគេសួរណាពួកបណ្ណកសាទទៅធ្វើសង្គ្រាមពួកបណ្ណកសាទទៅធ្វើសង្គ្រាមអូពួកគេធ្វើសង្គ្រាមវាឆ្ងាយអញ្ចឹងបាទពួកគេធ្វើសង្គ្រាមហ្មងតែនិយាយយ៉ាងនេះអញ្ចឹងពីរចំណុចទី2តើរបស់បញ្ជាក់តើបូករបស់បាញ់ជាបាទតើអានអានវាជឹងទៅមើលទៅវាញាក់មកដល់វាអាចត្រូវទេអញ្ចឹងរបស់បញ្ជាក់បានន័យថារបស់ដែរនិយាយសំអីសំអីមែនទេបាទរបស់ដែលផ្ដល់ព័ត៌មានប្រាប់រឿងកតាខ្ញុំទៅផ្សារអ្នកទៅផ្សារណាដាក់តើមកតើអ្នកទៅផ្សារបាទអត់ដាក់អត់ទៅដាក់ទេឬក៏អត់ទៅបាននិយាយថែមក៏បានដែរមែនទេតែកន្លែងហ្នឹងអត់ទៅដាក់អីក៏កន្លែងហ្នឹងក៏ជាបាត់សំនួរដែរបាទបាទលោកឧទាហរណ៍លោកយើងអត់ទៅដាក់ពាក្យតើបាទពួកបណ្ណកសាទទៅធ្វើសំគេហ្នឹងបាទជាអីហើយអ្នកខាងធម្មតាដល់ពេលដាក់តើដាក់សញ្ញាសួរមកតែជារបស់សំនោះអញ្ចឹងអានថាតើពួកបណ្ណកសាទទៅធ្វើសង្គ្រាមបាទនេះនេះវានឹងខ្លីវាអត់តទៅដល់ចំណុចសំណួរគេឲ្យជាក់លាក់ណាបាទតើ3អ្វីឧទាហរណ៍គេថែមដល់3អ្វីហ្នឹងគឺសំណួរហ្នឹងវាមានទងព្រីច្បាស់លាស់មែនទេវាវត្ថុម្ដងសួររកវត្ថុម្ដង3ហេតុអ្វីបាទឬក៏ជាមួយអ្នកណានេះអាស្រ័យលើការបន្ថែមតែនិយាយមកខាងសំណួរបានល្អអ្នកឆ្លើយឆ្លើយច្បាស់លាស់ខាងតាមហ្នឹងបាទយល់ចំណុច3របស់បញ្ជាក់បូកឬទេអញ្ចឹងរបស់បញ្ជាក់បុកឬទេអត់មានដាក់តើទេបើចិត្តតើហ្នឹងបុកនឹងឬទេហើយហ្នឹងក៏សំនៀងសូដែរនឹងសំនៀងសូដែរបាទឧទាហរណ៍ពួកបណ្ណកសាទៅធ្វើសកម្មភាពទេពីនិយាយបញ្ញាបើខ្ញុំថាគេមិនដាក់តើពេញលេងហ្នឹងភាសានិយាយត្រូវនឹងចឹងបាទពួកបណ្ណកសាទៅធ្វើសកម្មភាពទេអីបាទទៅតើនិយាយបាទពួកបណ្ណកសាទៅធ្វើសកម្មភាពទេកូនស្ដាប់មកនេះទេបាទដល់កូនស្ដាប់មកនេះទេបាទដល់នេះវាគឺឆ្លើយផងមើលឆ្លើយបានស្ដាប់ណាបាទត្រូវថាស្ដាប់បានឆ្លើយណាបាទបាទកូនស្ដាប់បានទេកូនស្ដាប់បានទេមួយទី4តែបង្ហាញថាជារបស់សំនួរគាត់សង្កល់ណាសួរនឹងវាយបាទឆ្លើយមើលវាជានរណាជារបស់សំនួរគាត់ថាសួរនឹងជារបស់សំនួរអត់សំនួរកន្លែងណាបង្ហាញថាជារបស់សំនួរនៅណាបាទគឺប្រើសព្ទនាមនោណាហើយមានទាំងសញ្ញាសួរសួរពេលខ្លះអត់ប្រើសព្ទនាមទេក៏ឃើញសញ្ញាសួរក៏អាចយល់ថាគេចង់សួរដែរមែនទេបាទតែបើដាក់អាសព្ទនាមសំនួរហ្នឹងគឺដឹងថែមទៀតហ្មងគឺគឺឲ្យឆ្លើយមនុស្សនោណាឆ្លើយសត្វបានដែរអត់អត់ទីទូទៅអត់បានទេតែបើយើងរឿងសត្វនោណានេះជួយអណ្ដាតឧទាហរណ៍ណានោណាជួយអណ្ដាតជាងឯងមិនសួរមនុស្សទេតែរឿងសត្វមនុស្សឆ្លើយពីសត្វបានអញ្ចឹងវាអាចថាសត្វក៏បានថាមនុស្សបងបានបាទទូទៅវាទូទៅមនុស្សហ្នឹងទៅណាមនុស្សហើយបើទៅរឿងសត្វទូអង្គគឺសំដៅលើមនុស្សដែរបាទមនុស្សរៀងសុខតាមអញ្ចឹងណាបាទចាអញ្ចឹងអាហ្នឹងគឺសំនួរចំណុចទី5បង្ហាញពីរបស់សំនួរដែរបាទនេះគុណទៅចំណាំម្ដងមួយម្ដងមួយបាទគុណវាសារមានអីមានប្រើសព្ទនាមសំនួរទី5មានប្រើអីប្រើសព្ទនាមគេអីគាត់ប្រើគាត់នាមគេបាទខ្ញុំសំនួរគាត់ម្ដងនេះមានពាក្យឯងគ្រូញែកនឹងវាទៅមានវាថ្ងៃមានវាណា4ពាក្យតើពាក្យណាដែលគេថាគុណនាមសំនួរគុណនាមសំនួរ
ទាំងអស់គ្នាគុណនេះរកតាំងឃើញហ្នឹងនៅរៀងពីសពថ្ងៃណាចិត្តត្រើចិត្តត្រើឯងទៅឯងទៅនេះគេយ៉ាងទាំងអស់នេះជិះលោកគ្រូប្រាប់ណាតែថ្ងៃណាគេប្រាប់ថាប្រាគុណសំនួរគេដាក់មករបស់សំនួរមកអើយយើងរកគុណនេះមិនឃើញចិត្តលោកគ្រូប្រាប់មួយមួយឯងគឺសពនាមឯងគឺសពនាមជំនួសឲ្យឈ្មោះនឹងពីណាគេនិយាយនោះអ្ហាឯងនឹងពីណាតែឯងនឹងពីយុទ្ធហើយជំនួសឲ្យនាមនិយាយមួយយុទ្ធគឺឯងនឹងគឺម្នាក់ឲ្យឈ្មោះយុទ្ធហ្នឹងហើយតែឯងនឹងគឺសពនាមទេនេះសពនាមពូរិស័កជំនួសឲ្យនាមជំនួសឲ្យឈ្មោះមនុស្សនាមមួយនោះហ្នឹងយើងមិនណាទេតែទៅនឹងគេនិយាយគាត់អំពីអំពើនៅក្នុងរបស់ហ្នឹងបានគេនិយាយពីអីនិយាយពីការទៅចាប្រយ៉ាងហ្នឹងឲ្យស្គាល់ធៀបទេមកឲ្យរៀនបន្តដល់ចំណាំមកឆ្លើយចេញនឹងចេះតែបើឆ្លើយអត់ទៅគឺអត់ទៅចេះទេនេះថ្ងៃនេះនាមណាមានណានេះបានគុណនាមថ្ងៃណាថ្ងៃល្អណាថ្ងៃណាថ្ងៃល្អថ្ងៃក្តៅបាទនេះថ្ងៃជានាមអានៅបន្តពីហ្នឹងគឺបញ្ជាក់អំពីសភាពរបស់ថ្ងៃបាទឬក៏ថ្ងៃទីប្រហែលចឹងណាហ្នឹងគឺជាគុណនាមគុណនាមអីគុណនាមណាហ្នឹងគឺគួរណាហ្នឹងគឺសួរតែពាក្យណាគឺសួរណោណាមិនសួរដែរបាទបាទនេះវាសួរតែរកថ្ងៃជួបមនុស្សអីដល់ណាចង់ខោចឹងពីអីជាគុណនាមសំនួរសួរថាម៉េចគុណនាងសំនួរពីអីគុណឯងគេអត់ចាំចាក់អត់ចាប់ថ្ងៃណាបាទអត់ទេគូបាក់ឯងតែតមកគឺគុណនាងសំនួរគឺវៀតណាមណាបាទគុណឯងភ្លេចហើយគុណនាងជីទូទៅវានៅក្បែរនាមបែរនាមមកជីទូទៅគាត់ណាគាត់តែវាផាយមានករណីពិសេសដែលវាមិននៅក្បែរអញ្ចឹងគុណនាងគូគេប្រើពាក្យគុណនាងហ្នឹងតែគុណនាងបានន័យថាពាក្យហ្នឹងវាជាឲ្យនាមបាទគូវាអញ្ចឹងទៅហើយអញ្ចឹងចឹងវាត្រូវនៅក្បែរនាមណាគឺថ្ងៃចឹងថ្ងៃណាគូថាថ្ងៃស្អែកឃើញទេវាជាអញ្ចឹងអាហ្នឹងប៉ុន្តែវាអត់ដឹងទេគឺសួរថ្ងៃណាចឹងសួរម្ដងទៀតជាទី2 3គេថាប្រាគុណនាមសំនួរមួយណាគុណនាមសំនួរណាបាទណាអោនៅក្បែរនាមថ្ងៃអវ័យគេមិនមែនសួរណាបាទថ្ងៃសុកចឹងច្បាស់គាត់អត់មានអីសួរទៀតសុកវាជាអីថ្ងៃថ្ងៃល្អអត់ទី6ប្រើគុណប្រើគុណកិរិយាសំនួរនួររយឃើញតែមួយណាជាគុណកិរិយាសំនួរបើគុំតើស្គាល់គុណកិរិយាសំនួរផងទៅបកើតរបស់សំនួរមិញល្អល្អគ្រប់ជុំជួយបានតែអញ្ចឹងត្រូវជីកឲ្យនឹងឡើងវិញណាទៅជីកឡើងវិញពុះកកាយអាចចំណេះដឹងទៅរកកន្លែងគុណកិរិយាសំនួរអញ្ចឹងលោកគ្រូអានណាហើយទៅបីបានជាពួកបណ្ណកស័តទៅធ្វើសង្គ្រាមគុំមកពីណាគុណកិរិយាអញ្ចឹងវាត្រូវតែតេតតងនឹងកិរិយាដែរមិនគុណនាមគឺគុណឲ្យនាមណាគឺជាឲ្យនាមដល់ពេលគុណវាណាអញ្ចឹងពាក្យហ្នឹងគឺបន្ថែមន័យឲ្យកិរិយាច្បាស់លាស់គុណអាចដឹងដែរបើអត់ដឹងចាំគូជួយបញ្យល់ហេតុអ្វីបានជាបាទពួកបណ្ណកសានទៅធ្វើសង្គ្រាមអញ្ចឹងមួយណាជាគុណកិរិយាទៅបងប្អូនតាមដានហេតុអ្វីបានជាឥឡូវគុណឯងគុណកិរិយាឥឡូវគុណឯងលោកកិរិយាសិនកិរិយាសង្គ្រាមកិរិយាសង្គ្រាមបាទទៅធ្វើសង្គ្រាមទៅធ្វើណាទៅធ្វើសង្គ្រាមកិរិយាគឺទៅធ្វើសង្គ្រាមសង្គ្រាមដល់ពេលសំនួរហេតុអ្វីបានជាបាទដល់ពេលគុណអានេះនេះបញ្ជាក់សំនួរទៀតនេះទៅពីណាសួរហេតុអ្វីបានជាបាទហេតុអ្វីទៅណានេះគឺស្គាល់បើយើងអត់ច្បាស់ថាគុណកិរិយាជាអីយើងឲ្យស្គាល់ពាក្យសួរដូចនរណាក៏ជាពាក្យសួរដែរនរណាណាប៉ុន្តែបើសិនជាដូចកន្លែងណានេះនៅបន្ទប់ពីថ្ងៃអានឹងវាទៅជាគុណនាមសំនួរបើវានៅតែឯងកន្លែងនេះហើយទៅវិញគឺជាគុណកិរិយាសំនួរសំនួរវាបញ្ជាក់អំពីពេលវេលាណ
េមែនទេហេតុអ្វីហើយបានជាបំណងនៃការទៅធ្វើសង្គ្រាមជាងខ្ញុំថាពួកបណ្ដាកថាទៅធ្វើសង្គ្រាមដើម្បីបានទឹកគ្រាមបាទនេះនឹងហៅថាបញ្ជាក់ឲ្យច្បាស់លាស់ទៅដល់អំពើដែលទៅធ្វើបាទណាគុណកិយាណាបាទបញ្ជាក់ឲ្យដឹងពីបំណងដែលទៅធ្វើសង្គ្រាមណាកិយាទៅធ្វើសង្គ្រាមចាំហេតុអ្វីគឺជាគុណកិយាសំមួរសួររកបំណងយើងបានហូបលឿនពីនឹងណាអត់ដឹងណាឯងគាត់កត់ត្រាហ្នឹងមែនទេគុណកិយាសំនួរសំនួររកបំណងហេតុផលបាទទី7ណាចំណាំផងរបស់សំនួរបែបបញ្ជាក់ពីលើក៏យើងនិយាយពីរបស់បញ្ជាក់ដែរបាទសម្រាប់សួរបញ្ជាក់សក្តីព្រោះអ្នកសួរពុំដឹងព្រោះច្បាស់និយាយរបស់តតែហ្នឹងប៉ុន្តែសួរតែនិយាយបែបសួរមិនសួរបែបសួរនិយាយបែបសួរទីបញ្ចប់តែប៉ុន្តែរបស់ហ្នឹងមិនទាំងមានកិច្ចការសាផងមិនទាំងមានវិធានមកសួរកាត់ពេកប៉ុន្តែក៏ចាត់ទុកជារបស់មួយដែរខ្ញុំពន្យល់គឺពាក្យទិញមកទៅទិញឬក៏យកដើរបងទិញពីកញ្ចប់តែបងយកពីកញ្ចប់តែដល់បើយើងត្រូវការទៅតាមភាពបញ្ញាបញ្ញាអញ្ចឹងព្រោះហេតុការយើងនិយាយខ្លីតែតុយមកពីកញ្ចប់ពីកញ្ចប់ណាបញ្ជាក់ពីកញ្ចប់អូនេះមិនដឹងមានហោះទេពីកញ្ចប់និយាយមួយកញ្ចប់ទៅបញ្ជាក់ទៅតែមើលហាយទៀតនៅឆ្ងាយពីគ្នាវានិយាយលើមួយលើពីរមុខផ្ទះមកអូនឲ្យប្រៃពីកញ្ចប់ឬក៏ឲ្យវិជ័យពីកញ្ចប់ណាយើងដើរម្ដងយើងជុំមកសួរជិតទៅដល់ជុំថ្ងៃពីកញ្ចប់តែយឺតមកឃើញមកបញ្ជាក់ណាបញ្ជាក់ទូកាគេស្ដាប់វាអត់លឺមិនដឹងពីគេណាយនឹងឲ្យពីកញ្ចប់ពីគេឆ្លើយបញ្ជាក់មកវិញទៀតបាទពីកញ្ចប់ទេមួយកញ្ចប់ទេតែគាត់ថាលឺលើដៃមួយទៀតទេសូមបញ្ជាក់ចំណុចទី8របស់សំងួរបែបដណ្ដឹងសម្រាប់ដណ្ដឹងសួរដោយអ្នកសួរពុំបានដឹងសោះពុំបានដឹងសោះពុំបានដឹងសោះមកអានអាមិញសួរបញ្ជាក់នេះពុំបានដឹងទេទួងងអាយហើយណាអាយហើយណាហើយណាគឺតាគេមករកឯមុខផ្ទះនេះសួរអីដល់ណាយើងថាទីផ្ទះមកបាទគេមករកអូនអូអមហៅមកឯងហ្នឹងណាឯងទៅណាខ្ញុំអត់ដឹងទេយើងដើរដល់ឃើញគេសួរឲ្យដឹងទៅបងសំខ្ញុំហៅបងសំណាខ្ញុំណាធ្វើមុនគាត់ធ្វើពីឯមួយតែខុសខ្ញុំណាធ្វើចាប់ដឹងណាខ្ញុំណាធ្វើខ្ញុំបាទទូខុសត្រូវខ្ញុំធ្វើមុនទី9របស់សំណួរស្របបាទតើឯងទៅផ្ទះដៃឬទេអញ្ចឹងសួរលក្ខណៈចង់ដឹងធម្មតាណាដោយមិនប្រើទម្រង់គេហៅថាបាក់ឯសែណាមិនមែនសួរបាក់ឯសែទេសួរធម្មតាហ្នឹងថាស្របហើយឯងញ៉ាំបាយនៅឯងមិនទាន់មិនថែមមិនឯងមិនទាន់ញ៉ាំបាយហ៎ព្រោះថាបាក់ឯសែថាយើងមិនទាន់ញ៉ាំបាយតែយើងសួរមិនទាន់មែនណាចាតើឯងទៅផ្ទះដែរឬទេអានឹងធម្មតាហើយឯងបានរៀនហើយពីនៅពីសួរធម្មតាឯងទៅតែនេះណាសួរហើយសួរដាស់យឹកមិនបានរៀនមិនសួរយឹកបានទេមិនចានោះវាអីពីដល់បែបរបស់សំនួរមិនស្រោបខាងតែមិនមកឬក៏អត់មកអញ្ចឹងអានោះសួរតែសួរបែបមិនមិនស្រោបសួរសួរបែបសាច់ហ្នឹងតើឯងមិនទៅផ្ទះទេឬឯងមិនទាន់បានរៀនទេឬចំណុចដល់មួយរបស់បញ្ជាក់ថែមវាមែនទេណាមែនទេមេឃភ្លៀងចង់ភ្លៀងឯងចង់បានលុយនិយាយចង់បានលុយខ្ញុំចង់បានលុយលុយបើពេលថែមពាក្យមែនទេមកហើយចង់បានលុយមែនទេមែនទេសួរគេអញ្ចឹងថែមទៅប៉ុណ្ណឹងសំនួរអញ្ញាសួរមកហើយនឹងសំនៀងសូរយើងតម្លាក់ទៅលើឲ្យឆ្ងល់ទៅអញ្ចឹងមេឃចង់ភ្លៀងមែនទេមេឃចង់ភ្លៀងមែនទេនិយាយទៅដល់សំនៀងហ្នឹងណាអារម្មណ៍វាដល់ហ្នឹងសួរដូចសួរម៉ាន
មិនចង់ព្រៀងមានទេនៅក្នុងឧទាហរណ៍ខាងលើគេឃើញថាលបាសទាំងនោះសតតែបញ្ចប់ដោយសញ្ញាខណ្ឌសួរមកឆ្លើយផាត់គិតសំណបាក់សំណួរអញ្ចឹងបាក់សំណួរមានច្រើនក្រុមណាថែមភាកតាថែមភាកទេទេឬគេនិយាយតែមួយម៉ាត់ពីរកញ្ចប់អញ្ចឹងបាទអញ្ចឹងណាក៏អាចទៅជាបាក់សំណួរដែរជាពិសេសគឺក្រៅតែបញ្ចប់ដោយសញ្ញាសួរនៅក្នុងសំណេរគាត់ណាតាញ៉ាសួរបាទអញ្ចឹងបានយំសំណេរគាត់ណាលបាក់សំណួរគាត់ជាច្រើនកត់ត្រាគាត់ណាបាទគូចង់ឲ្យគាត់កត់មានរឿងច្រើនប៉ុណ្ណាក៏ដោយទៀតតែប៉ុន្តែនៅក្នុងមួយចំណុចមួយចំណុចនេះហើយពង្រីកវាទៅឧទាហរណ៍ថែមឧទាហរណ៍ឯនេះពីឧទាហរណ៍ទៅពីឯងបើគាត់ឯងយល់គាត់ឯងស្វែងថែម2 3នេះមកញ៉ាំហ្នឹងគាត់ឯងនិយាយចេញដែរខ្ញុំនិយាយហ្នឹងគេសិតឲ្យចេញមកអានេះគេដាក់ឲ្យកូនដល់គេសួរចូលកូនតែងរបស់សំនួនស្រោអត់ដែរគាត់មានវាអត់ទៅសេលំហាត់ទៅថែមណាឧទាហរណ៍ទៅថែមបង្កើតថ្មីទៅថែមហើយសួរចាំជួយចេះវាសួរយើងទៅបិលុកអត់នឹងបានចឹងហាត់ពេលរៀនហាត់ផងឲ្យហើយទៅណោះពេលរៀនចឹងវាធ្វើលំហាត់ចឹងនឹកឃើញបានច្រើនបានសរសេរបានអានបានធ្វើលំហាត់ទាំងអស់នេះបាទចឹងណាគេឲ្យតែរបស់សំនួរស្រុកមិនធូរមិនស្អីផងរបស់សំនួរស្រុកគឺវាសួរបន្តែគេប្រាប់ពីបាត់ទេតែថាឯងញ៉ាំបាយទៅដាក់មិនមកតែឯងមិនញ៉ាំបាយឯងមិនទាន់ញ៉ាំបាយទេគេកែសំនួរចឹងជារបស់សម្រាប់សួររឿងដំណឹងឬព័ត៌មានផ្សេងទីតែគេចង់ដឹងហើយរបស់នេះបញ្ចប់ដោយសញ្ញាសួរសួរណាបញ្ចប់ដោយសញ្ញាសួរពីសួរមិញតម្រងសំណួរមានប្រមាណយើងរៀនថ្ងៃហ្នឹងប្រមាណចំណុចតែគេមកមានបន្ថែមអីបន្ថែមអីប្រមាណចំណុច10ប្រមាណ16បាទ10 1ហ៎បាទ11គឺណាបាទគឺមាន11ច្បាស់បាទបើថាយើងនឹកមិនដល់11ទៅតែបាន45ហ្នឹងក៏បានដែរទី1បញ្ចប់របស់បញ្ជាក់ចប់ដោយសញ្ញាសួរហើយថែមពាក្យមែនទេហើយពាក្យឬទេអីនៅដល់មកដល់មកអានេះរបស់សំណួរស្របនឹងមិនស្របហ្នឹងមកគូវាទៅស្របគូធម្មតាមិនស្របថាវាមិនមកនិយាយតើវាឲ្យវាវាដាក់ខ្លួនជាងដល់ពេលអានេះដូចជាមិនមានអីទេថែមសព្វនាមនៃអ្នកណាក៏សព្វនាមដែរសួរខ្ញុំឆ្លើយមកខ្ញុំអឺទៅប៉ុណ្ណឹងចាហើយត្រូវការស្វែងយល់ខ្លួនឯងលំហាត់នៅច្រើនដែរគឺតែមកតពួរបន្តិចទេចឹងគូយល់ឲ្យហើយណាបាទចាំរៀងហ្នឹងតាមអស់គ្នាតាគុណអានមើលសំនោះឲ្យលំហាត់លំហាត់មួយចូលអ្នកឆ្លើយហ្នឹងសម្របាសសំនោះដែរមានចម្លើយបានចាស់ហ្នឹងទេនៃរបាសខាងក្រោមនៃឲ្យបានសំស្របនាងកញ្ញាកូនក្រុមមុំសិទ្ធិស្ម័គ្រចិត្តចូលខ្លួនឲ្យមូស៊ីដល់ខ្លួនឯងសត្វមូសទាំងនោះរិះរោគវិធីដើម្បីខំមនុស្សលោកតើអំពើរបស់នាងកញ្ញាកូនសិទ្ធិជាអំពើត្រឹមត្រូវឬទេរឿងដំណើរកំណើតសត្វមូសបង្ហាញមូលហេតុនាំឲ្យកើតសត្វមូសមែនឬទេ2ចូលអ្នកបង្កើតបាទរបស់សំណួរចំនួនមួយរបស់ក្នុងតម្រងនីមួយៗដោយខាងក្រោមនេះរបស់បញ្ជាក់ដែលមានសំនៀងសួរតើបូករបស់បញ្ជាក់ណាបូកបញ្ជាក់របស់បញ្ជាក់បូកឬទេរបស់បញ្ជាក់បូកមែនទេប្រើសព្វនាមសំនួរប្រើគុណនាមសំនួររបស់សំនួរបែបដំណឹងរបស់សំនួរស្របរបស់សំនួរមិនស្រប3ចូលអ្នករៀបចំក៏របស់ហ
ខាងក្រោមនេះឲ្យទៅជារបស់សំណួរសុភីសុភីជាអ្នកគ្រាលោកយាយទៅឡើងលើផ្ទះឡើងផ្ទះបាទវាវាស្នាយល់បាទវាស្នាយល់ព្រមធ្វើជាសាក់សីចំពោះរឿងនេះរឿងនោះពួកគាត់ទៅចូលរួមក្នុងពិធីបុណ្យបច្ច័យ4បាទល្អណាស់បច្ច័យ4តោះអញ្ចឹងលោកគ្រូនឹងសួរខ្លះហើយចង់ឲ្យបានថាថ្មីណាចូលអ្នកក្រោយនឹងរបស់សំណួរបាទបាទដែលមានចម្លើយបាទចាស់ទាំងទីនៃរបស់ខាងក្រោយបានសំស្របអញ្ចឹងគឺឆ្លើយអូអត់ដល់ទេតោះសត្វមួយទាំងនោះរីករោវិធីដើម្បីរំខានមនុស្សលោកតើអង្គើរបស់នាងកញ្ញាកូនសិទ្ធិជាអង្គើតាមទៅទីទេចម្លើយមួយណាត្រឹមត្រូវកូនស្បាត្រូវបាទហើយចម្លើយមានតែ3ឯងបាទចាស់ទាំងទីចឹងតើអង្គើរបស់នាងកញ្ញាសូនសេដ្ឋីជាអង្គើតាមទៅទេបាទបាទមែនទេបាទបាទទាំងនេះអរឿងដើមកំណើសត្វមូសបង្ហាញមូលហេតុនាំឲ្យកើតសត្វមូសមែនឬទេដើមកំណើនឹងមូសមកវិញប្រអិនប្រព្រំនឹងមែនអត់អត់តាមយុបល់យើងយើងគិតថាអត់មែនទេមែនទេណាអរទេគឺវាកើតមានវាមិនចឹងណាបាទការវត្តរបស់សត្វមូសពីចូលនេះបង្កើតរបស់សំណួរចំនួន1លម្អាតក្នុងទម្រង់នីមួយៗដូចខាងក្រោមវាបញ្ជាក់អញ្ចឹងលម្អាតបញ្ជាក់ដែលមានសំនៀងសួរមានទម្រង់មិនទៅមួយសភៅទៅណាអត់ចាំយើងមួយសភៅលម្អាតបញ្ជាក់ធម្មតាហ្នឹងហើយសរសេរលម្អាតធម្មតាគាត់ហូបបាយគាត់បញ្ជាក់ថាហូបបាយធម្មតាខាងតែដល់ពេលចង់ចង់ទៅជារបស់សំណួរដាក់សញ្ញាសួរសួរហើយសំនៀងនេះសួរពួតញ៉ាំបាយបាទពួតញ៉ាំបាយបាទពួតញ៉ាំបាយយើងសិយមកទៅណាបាទបាទទូទៅរបស់ជាទូទៅស្ដាប់ហើយរបស់របស់បច្ចៈបោកនឹងតាមកគុំលើមកអស់ឲ្យលោកឧទាហរណ៍របស់បច្ចៈអីទៅបានហើយរបស់និយាយទៅរឿងទូទៅខ្ញុំញ៉ាំបាយហើយបាទខ្ញុំញ៉ាំបាយហើយខ្លួនឯងហ៎ជិះដាក់តាមកតើខ្ញុំញ៉ាំបាយហើយនៅតើខ្ញុំញ៉ាំបាយហើយបាទខ្ញុំសួរមកជិះដាក់តាមកបាទយើងជិះនោះមកគាត់ជិះនោះណែតាមមកតើគាត់ជិះនោះញ៉ាសួរគាត់ណែឯងហ្នឹងយើងស្ដាប់ទៅវាអត់ទៅទៅទៅខ្វះគ្នាបន្តិចមែនទេតែគាត់ក៏ទួដែរចង់សួរច្បាស់ជាងខែមបាទទី3ណាច្បាស់បញ្ជាក់ដូចមិនអញ្ចឹងហើយខែមពាក្យឬទេតែអត់ដាក់តើដាក់តើក៏បានដែរបាទបាក់ជិះឧទាហរណ៍លឿនអញ្ចឹងខ្ញុំញ៉ាំបាយហើយបាទខ្ញុំញ៉ាំបាយហើយយើងនិយាយទៅខ្លួនឯងរហូតសួរទៅខ្លួនឯងគេថាជាឈ្មោះដែរបាទអញ្ចឹងខែមឬទេមកញ៉ាំបាយហើយឬទេពីណាគេអស់គេដូចមើលគាត់អត់របស់វិជ្ជាក្បាលវិធីហ្នឹងរបស់មានវិធីផ្សំទៅតាថាណៃធម្មតាមិនបងជាបាទខែមឬទេមកឬក៏ឬមួយម៉ាត់ក៏បានដែរគាត់ទៅជាមួយខ្ញុំឬចាឬទៅមិនឲ្យទៅទេខ្ញុំអត់ជួយព្រោះគាត់ទៅជាមួយខ្ញុំឬទេបញ្ជាក់ណាបានដល់កើទេឧទាហរណ៍របស់បញ្ជាក់តដែរហ្នឹងបូកនឹងវាមែនទេស្ដៀងតែគ្នាគាត់តែមួយឬអាមួយបូកមិនមែនទេនិយាយឧទាហរណ៍ផ្សេងទៅមកអឺខ្ញុំខ្ញុំដើរលេងមែនទេគាត់ទៅដើរលេងគាត់ទៅសម្រាកនឹងថាវាមែនទេមកដាក់ឈ្មោះក៏បានឧទាហរណ៍ឈ្មោះផ្សេងផ្សេងណាអញ្ចឹងគាត់ទៅដើរលេងមែនទេគាត់ទៅគាត់ត្រូវទៅបែបមួយមួយច្បាស់គូបាក់យកមិននិយាយសោះទេអញ្ចឹងគាត់ទៅដើរលេងមែនទេមែនទេញ៉ាំសួរផងណាបាទនឹងបងជែកឬទេមួយថែមមួយទេមួយថែមមែនទេទេតាមតែយើងឃើញសួរយើងយល់ថាវាសមបាទអប្រើសពនេះជំនួសតាគាត់ខ្លួនឯងស្ពតសពនេះមកប៉ុណ្ណាសពនេះមានច្រើន
សពនិមពុយស័កសពនិមសំនួរចេះសពនិមសំនួរអត់ពិបាកអីវាសួរវាផ្ថើបក្នុងរបស់សំនួរវាអត់និយាយធម្មតាយើងហៅសពនិមហីខ្ញុំនឹងសពនិមពុយស័កនិយាយធម្មតាតែខ្ញុំនឹងក៏អាចប្រើក្នុងសពនិមសំនួរបានដែរអានឹងបើនៅក្នុងរបស់សំនួរតើបដៅសួរណាអឺពុកខ្ញុំញ៉ាំបាយឬនៅមួយនឹងសពនិមសំនួរពុកគឺជានាមគាត់ណាញ៉ាំគឺជាកិរិយាបាយគឺជានាមអត់មានធ្វើសពនាមផងគាត់អូឯងញ៉ាំបាយហើយឬនៅបាទឯងគាត់នឹងគឺសពនាមហ្នឹងណាដល់ប្រាថ្នារបស់នួវាជាសពនាមសំនួអញ្ចឹងបើអង់គ្លេសគេមានដូររហូតបាទអាយទៅជាមីទៅជាម៉ាយទៅជាម៉ាញទៅជាហ៊ូមទៅជាហ៊ូសអីចឹងណាបាទដល់ខ្មែរយើងតែមួយនឹងវាប្រែប្រួលតិចតិចរបស់វាអើប្រើគុណនាមសំនួរអញ្ចឹងគុណនាមនៅកន្លែងនាមណាបាទគាត់ចាំនិយាយទៅមើលឡើងវិញចាប់ចាប់ដើមគុណនាមសំនួរកុំលេងហាត់សរសេរណាលោកគ្រូអឺសង្ខេបប៉ុណ្្នឹងឲ្យបានតែអានណាអត់ទំទុំឲ្យបានតែនិយាយបកើតផ្ទាល់មាត់ទៅវិញយើងចលងទៅវិញដាក់មួយមួយមុខមកបាទចាប់ដើមគុណនាមសំនួរឥឡូវគ្រូនាំទៅឲ្យលឿនទៅណានាំទៅមើលឡើងវិញប្រហែលណាគេហៅគុណនាមពីពីអីទៅធ្វើតាមគេក៏បានដែរនេះមកសពនាមវិញនៅណាពីគំនិតថ្ងៃណាឯងទៅថ្ងៃណាគោដាក់ស្អីវិញណាមកពីយើងអត់តែរៀនគំនិតរបស់គូថានេះញ៉ាំទឹកនេះអាយតាឡាគូនេះសំនួរឯងញ៉ាប់ឯងញ៉ាប់បាយពេលណាបាទចឹងក៏បានឯងញ៉ាំបាយពេលណាឯងទិញរបស់អ្វីរបស់អ្វីជានាមហ៎ជាវត្ថុហ៎វត្ថុអ្វីក៏បានដែរណាវត្ថុមួយណានឹងក៏ជាគុណនាមសំនួរដែរបញ្ជាក់ឲ្យសួររកអីវត្ថុសួររករបស់ឲ្យដឹងសញ្ញាថាមួយណាយេបាទអឺសួរទីពេកតាមពិតទៅគឺត្រូវសួរមួយហ្នឹងឲ្យបានពី3 3មកច្រើនបានយើងច្បាស់លាស់ប៉ុន្តែសួរតែមួយធ្វើអត់ទាន់ត្រូវទៀតខ្ញុំនិយាយផងរបស់សំនួរបាត់ដណ្ដឹងចាំចាំដែរស្អីគេបាត់ដណ្ដឹងហ្នឹងចាំបាត់ដណ្ដឹងបាត់ដណ្ដឹងអាសួរបញ្ជាក់ហ្នឹងទេអីអា2ម៉ាត់ហ៎មកពីមកដល់ដល់ដឹងទៅមើលឡើងវិញទៅគុនទៅអត់តាមដល់ដឹងនេះឯងហៅអ្នកណាអូដល់ដឹងហ្នឹងបានន័យថាអត់ដឹងសោះណាបញ្ជាក់ខ្លួនឯងហ្នឹងលោកពូក៏អាចច្រឡំដែរអញ្ចឹងមិនដឹងសោះដល់ដឹងមិនថាអត់ដឹងសោះបាទអញ្ចឹងដល់ដឹងសួរទៅធម្មមកបាក់សំងប់បែបដល់ដឹងបកើតមកគុនបងហៅមួយណាបងហៅអ្នកណាបងហៅអ្នកណាហ្នឹងហើយខ្ញុំក៏បងសួរអ្នកណាបាទអញ្ចឹងហ៎បាទបាទខ្ញុំអត់ដឹងសោះបាទអូខ្ញុំហៅបងនឹងក្រោយហ្នឹងតោះនេះស្រួលតើដៃស្រួលណារបស់សំនួរស្របសួរធម្មតាឯងញ៉ាំបាយហើយនៅបាទឯងញ៉ាំបាយហើយនៅគូថាអត់ត្រូវទេខ្ញុំអត់ថាភាសាខ្លួនសួរហ្នឹងខ្លួនសួររបស់បញ្ជាក់អត់ដាក់ពីតើទេរបស់សំនួរត្រូវតើតើឯងញ៉ាំបាយនៅរបស់សំនួរទូទៅណាតើឯងញ៉ាំបាយនៅសួរផងដាក់ទៅតើពីអីផងរបស់សំនួរផងធម្មតាព្រោះឯងដាក់តើអត់ដាក់តើអង្គជួលអីជួលរបស់បាញ់ជាបងជាអីណាហ៎របស់សំនួរមិនស្របតើវាមិនមិនណាតើឯងគេងហើយឬនៅអត់ឃើញវាមិនផងតើឯងមិនតាន់គេងទេហើយខ្ញុំនិយាយថាសំនួរឲ្យតើតាមតើឯងមិនតាន់គេងអត់តើឯងមិនតាន់គេងទេឬបាទតើឯងមិនតាន់គេងទេឬបាទចូលមកទី3ចូលអ្នករៀបចំរបស់ខាងក្រោមឲ្យទៅជារបស់សំនួរបាទវាបាសរោបអញ្ចឹងសួរខ្ញុំញ៉ាំបាយអឺគាត់កំពុងហូបបាយបាទសួរតើគាត់មិនធ្វើអ្វីខ្ញុំសួរអញ្ចឹងណាតើ
ាសុភីជាអ្នកគ្រិះលោកគ្រាគ្រិះលោកយាយគ្រាលោកយាយឡើងលើផ្ទះបាទគុំហើយយកដាក់ជួបពាក្យហ្នឹងបាទពាក្យហ្នឹងគេអានថាគ្រាអត់មានតកតងអានេះទេគាត់គិតទៅសម្រាប់សូបាទគ្រាគ្រាបានតែជួយលើកជួយគ្រាហ្នឹងគេកាន់ហ្នឹងតាគុណអត់បានធ្វើបងសាមីគាត់ណាទាំងអស់គ្នាចូលអ្នករៀបចំរបស់ខាងក្រោមឲ្យទៅជារបស់សំនួរនិយាយម្យ៉ាងទៀតបាទបដូររបស់ហ្នឹងទៅជារបស់សំនួរតាសុភីជាអ្នកគ្រាលោកយាយឡើងផ្ទះឬឬទេឬទេមែនឬបាទសួរបញ្ជាក់ចឹងណាទី2គេនិយាយថាបានវាសនាយកព្រមធ្វើជាសាស្ត្រសិទ្ធិចំពោះលោកនោះគឺសួរថ្មីទៅតើបាទតើវាសនាយល់ព្រមធ្វើជាសាស្ត្រសិទ្ធិចំពោះរឿងនោះបាទអញ្ចឹងលោកគ្រូបាទជួយបង្កើតឲ្យមួយទៀតណាបាទអញ្ចឹងគឺសួរវាសនាបាទវាសនាគឺយកប្រងគួចស័ក្តិសិហើយមិនមែនវាសនាឆ្លោយទេអ្នកផ្សេងនេះឆ្លោយបានអ្នកនេះគឺឆ្លោយអញ្ចឹងពីនេះគេសួរពីរឿងវាសនាអញ្ចឹងលោកគ្រូអាចបង្កើតសំណួរថាតើវាសនាយកប្រងគួចស័ក្តិសិចំពោះរឿងនោះមែនទេមែនក៏អីមែនឬគួសួរចឹងសួរគេតើវាសនាយកប្រងគួចស័ក្តិសិចំពោះរឿងនោះឬបាទបាទវាស្នាមយកប្រងគួចស័ក្តិសិចំពោះរឿងនោះនោះហើយបែបហ្នឹងអូតើគាត់បានសំណួរពួកគាត់ទៅចូលរួមក្នុងពិធីបុណ្យបច្ច័យ4តើពួកគាត់ទៅចូលរួមក្នុងពិធីបច្ច័យ4ឬឬទេពួកគាត់ទៅចូលរួមក្នុងពិធីបុណ្យបច្ច័យ4ឬទេឬអាហ្នឹងគាត់សួរសំណួរដដែលដដែលយើងអាចបង្កើតសំណួរផ្សេងមកយើងជឿត្រូវហើយតែយើងអាចបង្កើតផ្សេងទៀតតើពួកគាត់ទៅចូលរួមក្នុងពិធីបុណ្យអ្វីហ៎បាទសំណួរបែបគុណនាមអ្វីគុណនាមអីអ្វីបច្ច័យបុណ្យអ្វីបុណ្យអីបងចៃ4អញ្ចឹងអាចសួរថាតើពួកគាត់ទៅចូលរួមក្នុងពិធីបុណ្យបុណ្យអ្វីណាបុណ្យបុណ្យអ្វីបាទអរគុណចាប់ហើយណាពួកជើងតែដែរកូនប្រំប្រែងជួយពិបាកកន្លែងខ្លះទៅមកគូខ្លះណាតែយើងនឹងបានជំនិតដឹងថាផងបន្ថែមទៀតសរសេរមកណាបាទបែរណាទៅសេអានេះយើងដាក់សញ្ញាព្រួយមកទៅជីបាសំនួនួច្រឡងចូលសភៅគាត់ណាបាទលោកគ្រូមានកថាលំហាត់ទៅសេរលើកណ្ដាលនឹងក៏បានអាយឡងបែរណាទៅជីឡងឡងទៅពេលជុំគ្នាហាត់ធ្វើលំហាត់ឡើងវិញហាត់មកម្ដងបើចេះល្អគាត់ណាទៅបើចេះសេរហាត់ថ្មីចំឡងសាថ្មីថ្មីបើកុំអោចថារៀនឲ្យភ្លេចបាទអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយនេះហើយអរគុណតួអង្គឯងនៅតួអង្គរោអរគុណច្រើនទាំងខ្លៃនេះសូម